ប្រិមិត្តជាទីគោរពដល់ឡៃប្រធានាធិបតីអ៊ុយក្រែនធ្វើទស្សនកិច្ចដើម្បីជួបមេដឹកនាំអឺរ៉ុបនៅប្រទេសក្រិចទរទស្សន៍ជាតិក្រិច EOT បានរាយការណ៍ថាប្រធានាធិបតីអ៊ុយក្រែនបានទៅបំពេញទស្សនកិច្ចនៅប្រទេសក្រិចកាលពីថ្ងៃច័ន្ទជាកន្លែងដែលលោកបានជួបជាមួយនឹងមេដឹកនាំអឺរ៉ុបនៅក្នុងដំណើរទស្សនកិច្ចនោះលោកសេលែនស្គីបានជួបជាមួយនឹងនាយករដ្ឋមន្ត្រីក្រិចនិងប្រធានាធិបតីក្រិចលោកក៏បានចូលរួមកិច្ចប្រជុំក្រៅផ្លូវការរបស់មេដឹកនាំអឺរ៉ុបស្ដីពីការពង្រឹងសហភាពអឺរ៉ុបនៅទីនោះនៅទីក្រុងអាថែនទីភ្នាក់ងារព័ត៌មានជាតិក្រិច AMNA បានរាយការណ៍ថាការអញ្ជើញរបស់ប្រធានាធិបតីអ៊ុយក្រែននេះត្រូវបានធ្វើឡើងនៅក្នុងឱកាសគម្រប់ខួប20ឆ្នាំនៃកិច្ចប្រជុំកំពូលសហភាពអឺរ៉ុប Western Balkan ដែលរៀបចំនៅកំពង់ផែទីក្រុង Thessaloniki ភាគខាងជើងប្រទេសក្រិចដំណើរទស្សនកិច្ចរបស់មេដឹកនាំអ៊ុយក្រែនទៅកាន់ក្រិចត្រូវបានប្រកាសក្រោយការមកដល់